ហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃសុក្រ7កើតខែកដិកឆ្នាំជូតទោសៈពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី23ខែតុលាឆ្នាំ2020 ជាតារិស័យឆ្នាំវកពងយៈប្រុសធាតដែកចំពោះលោកអ្នកដែលកើតឆ្នាំនេះឌួងជាតារិស័យរិស័យរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតរាល់កិច្ចការងារនិងការរកស៊ីហាក់កំពុងរីកចម្រើនគួរឲ្យកត់សម្គាល់មានអ្នកចូលចិត្តច្រើនប្រសិនបើលោកអ្នកខិតខំប្រឹងប្រែងបន្ថែមទៀតអាចនឹងមានឱកាសឡើងឋានៈទៀតផងដូច្នេះចូលក្តាប់វេលានេះឲ្យបានល្អព្រោះឱកាសល្អកម្រមានចំពោះការងារ កិច្ចការងារនិងការរកស៊ីបានសមប្រកបល្អណាស់រាល់ការសម្រេចចិត្តទាំងអស់ត្រូវប្រុងប្រយ័ត្នព្រោះមានឧបសគ្គច្រើននៅក្នុងសង្គមការងារប៉ុន្តែក៏មានអ្នកជួយទំនុកបំរុងតាមជួយពីក្រោយផងដែរចំពោះលុយកាក់លៀបទ្រព្យរបស់អស់លោកអ្នកនៅវេលានេះអាស្រ័យទៅលើការខិតខំប្រឹងប្រែងរបស់ខ្លួនឯងខំតិចបានតិចខំច្រើនបានច្រើនហើយអ្នកគួរត្រូវចេះធ្វើបុណ្យដាក់ទានសន្សំកុសលទៅថ្ងៃក្រោយចំពោះសុខភាពមួយរយៈនេះហាក់ឆាប់ចោតជ
ពីព្រោះអាចធ្វើឲ្យជំងឺចាស់ឬឡើងវិញក៏ថាបានជោគស្នេហាចំពោះអ្នកមានគូស្រករតែងមានចំណងមេត្រីគ្នាយ៉ាងស្អិតរមួតរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំវិញមានភាពស្រស់ស្រាយនិងមានការចង់អត់ឲ្យអ្នកគ្នាល្អប្រពៃណាស់ ពណ៌រីស័យពណ៌ដែលជួយលើករីស័យរួមមានពណ៌មាសពណ៌ខៀវទឹកបិចពណ៌ផ្ទៃមេឃនិងពណ៌សគួរកំប្រើពណ៌ទឹកក្រូចពណ៌ស្វាយនិងពណ៌បៃតងព្រោះគ្មានសេរីសួស្តីដល់លោកអ្នកឡើយ